इदं कोपन भिक्खवे दुःखं मरिय सच्चम्। ខ្ញុំកាណាខ្ញុំសូមបែរមកគុំម្ចាស់គ្រូសំណួរសួរដល់ចាស់គ្រូតាម្ដាយឪពុកស្ដីបន្ទោសយើស្ដីបន្ទោសកូនអាក្រក់ឬល្អនឹងការស្ដីបន្ទោសបើស្ដីវាមានហេតុឥឡូវអាត្មាសួរបងប្អូនឲ្យជួយឆ្លើយបើយើងធ្វើខុសគាត់ស្ដីបន្ទោសគួរអត់គួរនឹងគួរហើយពីព្រោះស្ដីបន្ទោសនឹងដោយចិត្តល្អទេមិនចង់ឲ្យកូននឹងខុសតទៅទៀតអញ្ចឹងណាអញ្ចឹងការស្ដីបន្ទោសរបស់ឪពុកម្ដាយប្រសិនបើនៅក្នុងលក្ខណៈល្អក្នុងគោលបំណងល្អចង់ឲ្យកូនល្អមិនខុសទេតែបើកូនល្អក៏ស្ដីឲ្យទៅខុសវិញអានឹងទៅអាក្រក់ទេហោះដូចជាប្របីតាក្មេងព្រះអង្គអញ្ចឹងព្រះអង្គទៅប៊ូសល្អតើប៉ុន្តែដល់គាត់មិនពេញចិត្តគាត់ជេរដល់ជេរអញ្ចឹងទីបំផុតធ្លាក់នរកបាត់អានឹងមកពីអីគាត់ជេររឿងសេចក្តីល្អទៅធ្វើជាអាក្រក់តែបើរឿងអាក្រក់នឹងមែនគាត់ស្ដីឲ្យមកល្អវាជារឿងទូនមែនវាជារឿងព្រានប្រដៅមិនអាក្រក់ទេអញ្ចឹងណាពាក្យស្ដីបន្ទោសមិនព្រោះទេពីរោះទេពាក្យស្ដីបន្ទោសពីរោះទេបងប្អូនពីរោះទេប៉ុន្តែពិតណាពាក្យដែលមានឥទ្ធិពលអាចជួយកែប្រែខ្សែជីវិតយើងភាកច្រើនគឺពាក្យស្ដីបន្ទោសនឹងមិត្តភក្តិគេមិនហ៊ានស្ដីយើងទេអ៊ឺអ៊ឺអើអើប៉ុន្តែឪពុកម្ដាយដែលច្រើនក្រែងតែកូននឹងដើរមិនត្រូវបានគាត់ហ៊ានស្ដីនឹងអញ្ចឹងអទៅនៅមានម៉ែឪស្ដីឲ្យតើអស់គាត់នឹងមានអំណាចស្ដីទៀតទេប្រាប់ហើយហើយអងប្រុសស្រីទាំងឡាយអើយតែបានព្រោះការសោយហាសោយហា